ឆ្វេងយល់ពីប្រវត្តិនិងអត្ថន័យព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបខណៈឆ្នាំ2024នេះត្រូវប្រារព្ធឡើងនៅថ្ងៃទី14 15 16ខែវិច្ឆិកាក្រោមព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតព្រះមហាក្សត្រព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកតែងតែប្រារព្ធក្នុងរយៈពេល3ថ្ងៃគឺពីថ្ងៃទី14កើត15កើតនិងថ្ងៃ1រោចខែកដឹកនៅតាមទន្លេសាបហើយសម្រាប់ឆ្នាំ2024នេះត្រូវបានប្រារព្ធឡើងនៅថ្ងៃទី14 15 16ខែវិច្ឆិកាក្រោមព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដើម្បីអបអរព្រះរាជពិធីបុណ្យនេះសារព័ត៌មានសូមលើកយកនៅប្រវត្តិព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបមកផ្សាយជូនប្រិយមិត្តបានស្វែងយល់ប្រវត្តិនៃព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបត្រូវបានដកស្រង់ចេញពីសិភៅព្រះរាជពិធីទ្វាទសមាសរបស់ពុទ្ធសាសនបណ្ឌិតនិងសិភៅប្រវត្តិបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុករបស់គណៈកម្មាធិការរៀបចំបុណ្យជាតិអន្តរជាតិព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបមានតាំងពីបុរាណមកយូរលង់មកហើយដែលមានចែងក្នុងឯកសាររបស់ប្រវត្តិវិទូបរទេសក៏ដូចជាតាមសិលាចារឹកនៃប្រាសាទអង្គរវត្តបុណ្យអុំទូកនេះមានការបកស្រាយប្លែកៗគ្នាជាច្រើនហើយពិធីធ្វើប្លែកៗគ្នាដែរយោងតាមសិភៅជ័យវរ្ម័នទី7មាននៅក្នុងវិជាស្ថានពុទ្ធសាសនបណ្ឌិតពីដើមមានចែងថានៅក្នុងសម័យអង្គរនាគ្រិស្តសករាជសតវត្សទី12ប្រទេសកម្ពុជាមានសេចក្តីសុខសេមខ្សាន្តរុងរឿងណាស់ដោយព្រះបាទជ័យវរ្ម័នទី7ស្ដេចយាងធ្វើសង្គ្រាមជើងទឹកដើម្បីបង្ក្រាបពួកចាមដោយកងទ័ពទូកជាចម្បាំងរំដោះក្រុងកម្ពុជាឲ្យរួចផុតស្រឡះពីខ្មាំងសត្រូវគ្រិស្តសករាជ1177-1181រឿងចម្បាំងគ្រានោះមានឆ្លាក់នៅលើជញ្ជាំងប្រាសាទបាយ័ននិងបន្ទាយឆ្មារក្នុងចម្លាក់នោះមានកងទ័ពទូកយ៉ាងច្រើនមហិមាដែលមានព្រះឆាយាល័ក្ខណ៍ព្រះបាទជ័យវរ្ម័នទី7ប្រថាប់ឈរលើទីតាំងនាវាចម្បាំងដោយត្រង់ធ្នូនិងដំបងយ៉ាងស្វាហាប់ក្នុងចំណោមកងទ័ពទូកទាំងឡាយចំណែកឯកសារល្បែងប្រណាំងទូករបស់ក្រុមជំនុំទំនៀមទម្លាប់លេខ19004និពន្ធដោយលោកថាច់ប៉ែនហៅប៉ាងអាចារ្យនៅពុទ្ធសាសនបណ្ឌិតរងខេត្តឃ្លាំងកម្ពុជាក្រោមមានចែងថាសម័យលង្វែកពុទ្ធសករាជ2071គ្រិស្តសករាជ1528ព្រះបាទអង្គច័ន្ទទី1ទ្រង់តាំងពញាតាតងារជាស្និទ្ធភូបាជាស្ដេចក្រាញ់នៅកម្ពុជាក្រោមស្រុកបាសាក់ស្ដេចក្រាញ់នេះបានចាត់របៀបរៀបចំការពារស្រុកមានដូចជាទាហានជើងទឹកចែកជា3ក្រុមរួមមានក្រុមទី1ហៅទ័ពស្រួចហាត់ចម្បាំងនិងទូកដែលមានទ្រង់ទ្រាយដូចទូកប្រណាំងយើងសពថ្ងៃក្រុមទី2ហៅទ័ពជំនួយហាត់ច្បាំងនិងទូកចែវពីរជួរដែលមានទ្រង់ទ្រាយដូចទូកប្រណាំងយើងសពថ្ងៃនិងក្រុមទី3ហៅទ័ពបាសាក់គឺទូកធំមានដំបូលមានចែវមានក្តោងមានទ្រង់ទ្រាយដូចទូកបាសាក់ហៅទូកពុកចាយតែរាងស្ដួចវែងមានដំបូលតែមួយកាត់ខាងមុខឥតជញ្ជាំងដាក់នឹងឡាក់ជាទូកដាក់ស្បៀងអាហារសម្រាប់កងទ័ពចំពោះរបៀបបង្ហាត់ចម្បាំងតាមទំនៀមស្ដេចក្រាញ់កម្ពុជាក្រោមស្រេចលើមន្ត្រី4ទិសចតុស្ដំដែលមាននៅក្នុងអវត្តសិទ្ធិភូបាលស្ដេចក្រាញ់គ្រប់ចម្ពោះដែលមានបញ្ញត្តិច្បាប់សម្រាប់ស្រុកកំណត់ថ្ងៃពេញបរមីខែកដឹករដូវអកអំបុកនោះមន្ត្រី4ទិសត្រូវកេនទាហានទាំងជើងទឹកជើងគោកសមយុទ្ធមួយថ្ងៃមួយយប់រាល់ឆ្នាំចំណែកទាហានជើងទឹកឲ្យទៅប្រឡងរិទ្ធឯទន្លេពីមកន្ថោក្នុងខេត្តឃ្លាំងបិទទីនោះមានទីប្រជុំទឹកគ្រប់ខេត្តទៅមកបានស្រួលបើតាមសិភៅនិងឯកសារជាប្រភពទាំងពីរខាងលើនេះអាចសន្និដ្ឋានបានថាប្រទេសកម្ពុជាសម័យបុរាណជាប្រទេសមានកងទ័ពជើងទឹកយ៉ាងខ្លាំងពូកែនិងមានពិធីវឹកវើពិធីសមយុទ្ធកងទ័ពនេះជាប្រពៃណីជាប់រៀងរហូតមកហ
ើយអាចសន្និដ្ឋានបានទៀតថាប្រទេសកម្ពុជាធ្វើពិធីនេះរៀងរហូតមកគឺជាប់តំណមកពីសមយុទ្ធក្នុងសម័យបុរាណនេះឯងរីឯឯកសារខ្លះក៏បានសរសេរថាព្រះរាជពិធីបុណ្យអុំទូកគឺជាបុណ្យប្រពៃណីជាតិដ៏ធំមួយរបស់ប្រទេសកម្ពុជាបុណ្យនេះមានរូបភាពប្រហាក់ប្រហែលនឹងបុណ្យប្រចាំរដូវរបស់ជនជាតិអឺរ៉ុបដែលមានឈ្មោះថាសាំងសង់ដែលបច្ចុប្បន្នប្រពៃធ្វើនៅអឺរ៉ុបខាងជើងប្រពៃណីខ្លះមានប្រវត្តិជាប់ទាក់ទងយ៉ាងជិតស្និទ្ធទៅនឹងប្រវត្តិព្រះពុទ្ធជាម្ចាស់ប៉ុន្តែការបកស្រាយមួយដែលអាចយកជាការគ្រប់គ្រាន់គឺក្នុងបំណងដង្គុណដល់ព្រះគង្គានិងព្រះធរណីដែលបានផ្ដល់ដល់ជីវភាពរស់នៅនិងសុខមាលភាពចំពោះទឹកដីវិញដែលយើងនាំគ្នាធ្វើឲ្យកក់ល្អចំណែកឯការបកស្រាយចុងក្រោយនេះគឺដូចគ្នាបេះបិទទៅនឹងទំនៀមទម្លាប់នៃព្រហ្មញ្ញសាសនាហើយស្របនឹងស្ថានភាពភូមិសាស្ត្រជាក់ស្ដែងនិងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាកសិករយើងព្រះរាជពិធីបុណ្យអុំទូកប្រព្រឹត្តទៅនៅថ្ងៃពេញបរមីខែកដិកស្របទៅនឹងរដូវទឹកជំនន់ដែលក្នុងរយៈពេលប៉ុន្មានខែហើយបានធ្វើឲ្យបឹងបួរទាំងឡាយក្លាយទៅជាសមុទ្រដ៏ធំល្វឹងល្វើយហើយក៏បញ្ជាក់ទៀតថាពេលនោះស្រូវក្នុងស្រែកំពុងតែទុំហើយនៅពេលដែលទឹកទន្លេមេគង្គលិចជន់ខែសីហាខែវិច្ឆិកាទឹកជំនន់ដ៏សន្ធឹកសន្ធាប់បានចូលចាក់ស្រោចស្រពបឹងបួរតាមរយៈទន្លេសាបដែលហូរពីត្បូងទៅជើងដល់រដូវទឹកស្រកដែលចាប់ផ្ដើមនៅខែវិច្ឆិកាទឹកបឹងបួរហូរត្រឡប់តាមទន្លេសាបដដែលពីជើងមកត្បូងវិញចំនួននៃទន្លេមេគង្គពិសេសចំនួននៅតាមបឹងបួរមានប្រភពមកពីប្រទេសចិនដ៏សែនឆ្ងាយបានផ្ដល់នូវជីវភាពស្រែចម្ការនៅប្រទេសកម្ពុជាដីល្បាប់ដែលបានដោយសារទឹកចំនួននៃទន្លេបឹងបួរទាំងឡាយបានធ្វើឲ្យដីមានជីជាតិបង្កបាននៅធនធានសម្បូរបែបនៅក្នុងប្រទេសកម្ពុជាដំណាំទាំងឡាយដែលកសិករធ្វើតាមច្រវាក់នៃទឹកស្រកបានផ្ដល់នូវផលយ៉ាងច្រើនរាំងស្កាត់នៅគ្រោះទុរភិក្សនិងផ្ដល់នូវសុភមង្គលចំពោះប្រពៃពិធីបណ្ដែតប្រទីបគឺកម្ពីទាថាវងភាសាបាលីបានចែងថាព្រះចង្គមកែវទាំង4នៃព្រះសម្មាសម្ពុទ្ធប្រដិស្ថាននៅទីទាំង4រួមមាននៅត្រៃត្រឹងសួរនៅភពនេះនៅស្រុកគន្ធានិងនៅតន្ត្យបុរៈកលឹងរតចំណែកភាណវរៈបាលីត្រង់ពុទ្ធនមស្ការគាថាមានចែងថាស្នាមព្រះបាទព្រះសម្មាសម្ពុទ្ធប្រដិស្ថាននៅទីតាំង5គឺនៅសវណ្ណមាលិបរពតនៅសវណ្ណបរពតនៅសុមនៈកោតបរពតនៅយោនកបុរីនិងនៅស្ទឹងនមទារីឯពាក្យសរសើរព្រះបាទយុសបាទេទាំងបាលីទាំងស្រមោលមានចែងថាព្រះបាទព្រះសម្មាសម្ពុទ្ធប្រសិទ្ធាននៅទីទាំង5ដូចនៅក្នុងភាណវរៈដែរដោយហេតុមានកម្ពីដីកាប្រភពយ៉ាងនេះបានជាពុទ្ធបរិស័ទខេមរៈជាតិតែងធ្វើពិធីបណ្ដែតប្រទីបនៅយុគពេញបរមីខែអាសត់ដែលក្រោយមកគេប្រពៃពិធីបណ្ដែតប្រទីបនេះនៅយុគថ្ងៃ14-15កើតនិង100ខែកដិកបូជាចំពោះព្រះចង្គមកែវពិភពនេះព្រះពុទ្ធបានទៅស្ទឹងនមទានិងនៅទីឯទៀតដូចជាពោលខាងលើហើយដោយជឿថាជាការកុសលយ៉ាងធំបានផលយ៉ាងប្រសើរដើម្បីសុខចម្រើនរុងរឿងដល់ខ្លួនដល់ប្រជាជននិងប្រទេសជាតិមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education